លើកឡើងបន្តពីវិស័យពុទ្ធចក្រវិញម្ដងតើសារជាជនជាការប៉ុណ្ណាថាក្រមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្តេចនាយហ៊ុនសែនបានធ្វើឲ្យកម្ពុជាមានការអភិវឌ្ឍឡើងគ្រប់វិស័យទាំងវិស័យពុទ្ធចក្រនិងអនាចក្រកាលពីពេលថ្មីថ្មីកន្លងតើនេះឃើញថាសមត្ថផលជាច្រើននៅក្នុងវិស័យពុទ្ធចក្រ បានលេចចេញជារូបរាងឡើងនៅវត្តឧទុមព័រដែលស្ថិតនៅក្នុងស្រុករលៀបឯខេត្តកំពង់ឆ្នាំងដែលបានត្រូវបានធ្វើឡើងនឹងសម្ពោធក្រោមអធិបតីភាពឯកឧត្តមរដ្ឋមន្ត្រីกระทรวงអភិវឌ្ឍន៍ជនបទរដ្ឋធម្មនុញ្ញនៃព្រះរាជាាចក្រកម្ពុជាបានចែងថាព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋវត្តអារាមជាទីចម្រោកអបរំនៅចក្រាធិយាធិរដល់ពុទ្ធបរិស័ទយុវជនដែលជាទំពេងสนងរិសីនឹងជាឱកាសល្អក្នុងការរួបរុំគ្នា ដើម្បីថែរក្សាការពារសុខសន្តិភាពសេចក្តីសុខសាន្តក្នុងសង្គមដោយប្រកាន់យកព្រះពុទ្ធ ава តជាប្រតិបំភ្លឺផ្លូវក្នុងការអប់រំសិលធម៌ចរិយាធម៌សេចក្តីថ្លៃថ្នូរសមនឹងទស្សនៈដែលថាព្រះពុទ្ធសាសនាគឺជាកម្លាំងដឹកនាំចរិយាធម៌សង្គមនេះគឺជាការលើកឡើងរបស់ឯកឧត្តមបណ្ឌិតសភាចៅអង្គរាបុនឯកឧត្តមបានមានប្រសាសន៍ដែលបានសម្ដែងអំណរគុណយ៉ាងច្រើនជ្រពុសប្រជាពលរដ្ឋបរិស័ទនិងសបរសជនចិត្តឆ្ងាយ ដែលបានមូលមតិរួមគ្នាកសាងទីអារាមវត្តឧតុព័នីពនីឲ្យកាន់តែមានការរីកចម្រើនទទួលបានសមត្ថផលថ្មីថ្មីជាច្រើនទាំងអស់នេះបង្ហាញឲ្យឃើញអំពីការជីជាក់របស់ព្រះពុទ្ធបរិស័ទប្រកាន់ខ្ជាប់នៅព្រះពុទ្ធសាសនាជាទីគោរពសក្ការៈនៅក្នុងឱកាសនោះដែរអាយ៉ាដាំយិន7អភិបាលរងខេត្តកំពង់ឆ្នាំងបានគូបញ្ជាក់ថាការ raum ការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជា ដែលមានសម្ដេចដេជហ៊ុនសែនជានាយករដ្ឋមន្ត្រីបានធ្វើឲ្យប្រទេសជាតិមានសក្កសន្តិភាពពេញលេញការអភិវឌ្ឍរីចចម្រើនលើគ្រប់វិស័យទាំងវិស័យពត៌チャនិងអនាចៈឆ្លៀតក្នុងឱកាសនោះដែរឯកឧត្តមបណ្ឌិតសភាចាអុករបុនបានផ្ដាំផ្ញើដល់ប្រជាបរតនៅថ្ងៃ23កក្កដា2023ខាងមុខកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសតាំងតំណាងរាស្ត្រនីតិកាលទី7ដូចនេះ សូមឲ្យប្រជាពលរដ្ឋទាំងអស់ដែលគ្រប់អាយុបោះឆ្នោតនិងមានឈ្មោះក្នុងបញ្ជីបោះឆ្នោតត្រូវត្រៀមយកនៅឯកសារឲ្យបានគ្រប់គ្រាន់តាមការកំណត់របស់កោជបោទៅបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដើម្បីបំពេញកាតព្វកិច្ចជាប្រជាពលរដ្ឋល្អ